ខ្ញុំឈ្មោះហ៊ុនប៊ុនលឿនអាយុ80ឆ្នាំបច្ចុប្បន្ននៅសង្កាត់វាលវងខណ្ឌ7មករាអូឮបាទឮប៉ុន្តែការនិយាយរបស់គេមិនត្រឹមត្រូវទេបាទមិនត្រឹមត្រូវជាដាច់ខាតដល់មកខ្ញុំមកឃើញចេះទៀតហើយស្ដាប់ការបញ្យល់របស់អាយដមរដ្ឋមន្ត្រីខ្ញុំក៏កាន់តែច្បាស់ថែមទៀតបាទយើងមិនដែលទៅចង់បានដីអ្នកណានេះខំប្រឹងតស៊ូមកបានប្រទេសមកទាំងមូលគេយកអីគេមិនទៀតវាមិនត្រូវទេបាទអូដើម្បីខ្ញុំចង់ដឹងគ្រប់ចង់ដឹងបកគោលពិតប្រកបឲ្យទៅចង់ទៅថតជាមួយបកគោលព្រំដែនរបស់យើងមកឲ្យច្បាស់នោះដែលគេថាអីលើកខិតព្រំដែនទៅខិតតែមិនងយជម្រៅ2ម៉ែត្រចាក់ទៀតបេតុងទៅលើកមិនលើកនេះលើកកជើមិនបាទវាមិនសមព្រំដែនឥឡូវមានការច្បាស់តាមទៀតហើយនេះខ្ញុំមានទុនដើម្បីពីយល់កូនចៅខ្ញុំចៅខ្ញុំតទៅទៀតទីណាណែលោកតាបានតែឃើញណាអត់មាននេះឲ្យមានរូបថតទៀតខ្ញុំបានថតច្រើនបាទដើម្បីជាក់ស្ដែងពីយល់កូនចៅខ្ញុំឲ្យច្បាស់បាទថែមទៀតបាទបាទមិនឲ្យពួកហ្នឹងមកនិយាយព្រៀបដាក់មកនេះអូខ្ញុំយល់ថាការពយល់គឺច្បាស់លាស់ត្រឹមទៅបាទហើយខ្ញុំអាណិតដល់បងប្អូនយើងដែរដែលគាត់ទៅទ្រោះត្រាយបកគោរូបដែរខ្លះជន់មានរបួសឲ្យបងពីរនោះក៏បង្ហាញរបួសជាក់ស្ដែងឲ្យយើងបានឃើញគាត់របួសជាក់ស្ដែងមែនហើយគាត់តស៊ូមែនចូលទៅក្នុងទឹកទាញខ្សែអូអាណិតគាត់ណាស់បាទអាណិតពេលនេះខ្ញុំទឹកភ្នែកខ្ញុំស្រក់មកដល់អដឹងខ្លួនមកដល់ជោគឯតាតែខ្ញុំដឹងថាអូខ្ញុំអាណិតដល់បងទាំងអស់ដែលគាត់តស៊ូបាទលះបង់ជីវិតក៏មានដែរបាទព្រោះថាគាត់តស៊ូសម្បើមកទៅក្នុងព្រៃមានទៀកមានសត្វអីខំអីក៏គាត់តស៊ូនៅតែតស៊ូបោះបង្គោលដើម្បីបញ្ជាក់ឲ្យច្បាស់ថានេះរបស់យើងនេះរបស់គេបាទដើម្បីឲ្យកូនចៅស្គាល់ក្រោយហ្នឹងមើលឃើញច្បាស់នេះព្រមដែរដល់ប៉ុណ្ណឹងបាទយើងអត់មានលួចពីណាពីណីបាទមិនដល់បង្គោលឲ្យពីណាទេលោកចាស់ខ្លះខំប្រឹងណាបាទ